លក្ខណៈបច្ចេកទេសរបស់ត្រាក់ទ័រ John Deere 5065E បាទជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៀតហើយជាមួយនឹងវីដេអូថ្មីមួយទៀតដែលនិយាយអំពីលក្ខណៈបច្ចេកទេសរបស់ត្រាក់ទ័រហើយក្នុងថ្ងៃនេះផងដែរគឺខ្ញុំនឹងលើកយក model មួយទៀតនៃត្រាក់ទ័រ John Deere មកបង្ហាញពុកម៉ែបងប្អូនអញ្ចឹង model ដែលខ្ញុំនឹងលើកយកមកក្នុងថ្ងៃនេះគឺ model 5065E បាទអញ្ចឹងកុំឲ្យខាតពេលយូរតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាតើតើត្រាក់ទ័រ John Deere model 5065E ហ្នឹងមានលក្ខណៈបច្ចេកទេសអ្វីខ្លះដែលខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនអញ្ចឹងតើតោងជាមួយនឹងត្រាក់ទ័រ John Deere model 5065E អញ្ចឹងពុកម៉ែបងប្អូនមួយចំនួនប្រហែលជាដឹងថាត្រាក់ទ័រនេះ5065E ហ្នឹងតើមានប្រមាណសេះហើយពុកម៉ែបងប្អូនយើងមួយចំនួនទៀតប្រហែលជាអត់ទាន់បានដឹងទេថាត្រាក់ទ័រនេះវាមានកម្លាំងសេះប្រមាណអញ្ចឹងតើតោងជាមួយនឹងលេខ 5065E អញ្ចឹងគឺយើងអាចសម្គាល់បានថាត្រាក់ទ័រហ្នឹងមានកម្លាំងសេះហ្នឹងគឺ65សេះបាទអញ្ចឹងតើតោងជាមួយនឹងត្រាក់ទ័រ John Deere model 5065E ហ្នឹងគឺមានកម្លាំងសេះរបស់វាហ្នឹងគឺ65ដែលមានលម្អរជុំរបស់វាក្នុង1នាទីហ្នឹងគឺ2400បាទអញ្ចឹងតើតោងជាមួយនឹងត្រាក់ទ័រនេះផងដែរគឺវាបានន័យថាមានចំនួនពីស្តុងហ្នឹងគឺតែ3ទេអញ្ចឹង65សេះរបស់ John Deere គឺមានតែ3ពីស្តុងទេអញ្ចឹងចំនួនពីស្តុងឬក៏ចំនួនស៊ីឡាំងឬក៏ពុកម៉ែបងប្អូនរបស់យើងនិយមហៅម៉ាស៊ីនណាអញ្ចឹង John Deere 65សេះគឺមាន3ម៉ាស៊ីន3ពីស្តុងឬក៏3ស៊ីឡាំងបាទហើយតើតោងជាមួយនឹងប្រព័ន្ធនៃការដែលបើកខ្យល់មិនចូលហ្នឹងគឺវាមានប្រើនៅជំនួយនៅប្រើទាំងបូអញ្ចឹងហ្នឹងថាតើតោងជាមួយនឹងប្រព័ន្ធនៃការបឺតខ្យល់ចូលរបស់65សេះ John Deere គឺប្រើប្រព័ន្ធទាបបោកហើយតាក់ទងជាមួយនឹងមេតស៊ីឡាំងអញ្ចឹងគេគិតជាលីត្រអញ្ចឹងគឺវាមានទំហំ 2.9 លីត្របាទហើយពាក់ព័ន្ធជាមួយនឹងតម្រងខ្យល់ឬក៏យើងហៅថា air នោះគឺមានជាប្រភេទបានន័យថាស្ងួតហើយមាន2ជាន់អញ្ចឹងតាក់ទងជាមួយនឹងផ្នែកម៉ាស៊ីននៃត្រាក់ទ័រ John Deere គឺខ្ញុំបង្ហាញតែប៉ុណ្្នឹងហើយតទៅទៀតពាក់ព័ន្ធជាមួយនឹងលក្ខណៈបច្ចេកទេសរបស់ត្រាក់ទ័រ John Deere ដែរហ្នឹងគឺទៅលើប្រព័ន្ធប្រេងបូមអញ្ចឹងសម្រាប់ John Deere 5065E តទៅជាមួយនឹងប្រព័ន្ធប្រេងបូមបើយើងនិយាយអំពីតម្ងន់លើកអតីតប្រមាណចុងដៃខ្នោះរបស់វាហ្នឹងគឺបានចំនួន1450គីឡូក្រាមវាស្មើនឹង4តោន400គីឡូហើយតាតងជាមួយនឹងដៃខ្នោះលើ3ចំណុចហ្នឹងគឺប្រភេទ2ចំពោះបរិមាណនៃការដែលបូមបានន័យថាបូមចេញរបស់បូមហ្នឹងគឺបានរហូតទៅដល់ 68.8 លីត្រក្នុង1នាទីចាំបានន័យថាលឿនគួរសមដែរហើយតាតងជាមួយនឹងប្រព័ន្ធចង្កូតនៃត្រាក់ទ័រហ្នឹងគឺប្រើបានន័យថាជាប្រភេទចង្កូតដែលប្រើបូមឬក៏ប្រេងបូមបាទហើយបើយើងនិយាយអំពីតាតងជាមួយនឹងប្រព័ន្ធហ្វ្រាំងគឺវាប្រភេទត្រាំប្រេងហើយដំណើរការដោយបូមដូចគ្នាមួយទៀតតើតោងមួយចំណុចមានថារង្វង់កង់អញ្ចឹងចំណុចនេះគឺវាសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាតើតោងជាមួយនឹងការដែលយើងប្រើប្រាស់ជាមួយនឹងត្រាក់ទ័រមិនថាតែ5065E របស់ John Deere នោះទេអញ្ចឹងគឺតើតោងជាមួយនឹងកង់ហ្នឹងគឺយើងត្រូវតែកំណត់សង្កត់នៅពេលណាដែលយើងត្រូវការផ្លាស់ប្ដូរអីគឺត្រូវតែមើលលេខរបស់កង់ហ្នឹងដើម្បីឲ្យដឹងថាវាលេខប្រមាណដើម្បីយើងសនុកងាយស្រួលក្នុងការកម្មងឬក៏ទិញពីក្រុមហ៊ុនឬក៏លើនៅលើទីផ្សារហ្នឹងអញ្ចឹង65សេះរបស់ John Deere ហ្នឹងបើនិយាយអំពីកង់មុខគឺវាមានទំហំបានន័យថា 11.2 ដល់ 24 ហើយចំណែកកង់ក្រោយរបស់វាវិញគឺ 16.9 ដល់ 30 អញ្ចឹងមានន័យថាវារៀងធំគួរសមដែរបាទតោះមកទៀតគឺពាក់ព័ន្ធជាមួយនឹងលក្ខណៈបច្ចេកទេសរបស់ត្រាក់ទ័រ John Deere 65សេះនឹងដែរគឺទៅលើប្រព័ន្ធប្រអប់លេខ
ចឹងតើតោងជាមួយនៅប្រព័ន្ធប្រអប់លេខរបស់ Tractor John Deere នេះគឺប្រើប្រភេទលេខដៃទេហើយតើតោងជាមួយនឹងលបឿនបានន័យថាលបឿនក្នុងការដែលទៅមុខនោះគឺបាន3លេខហើយមកក្រោយនោះគឺបានចំនួនអសំទោសគឺទៅមុខគឺបាន9លេខហើយទៅក្រោយនោះគឺបានចំនួន3លេខអញ្ចឹងបងពុកម៉ែបងប្អូនដែលកំពុងតែប្រើប្រាស់ជាមួយនឹង Tractor John Deere 65សេះបានន័យថាលបឿនលេខរបស់យើងដែលយើងអាចផ្លាស់ប្ដូរបាននោះគឺ9លេខទៅមុខនិង3លេខក្រោយបានហើយមួយទៀតតាតងជាមួយនឹងលបឿនទៅមុខនោះគឺវាបានន័យថាជាលបឿនអបបមាណាគឺ 2.21 ដល់ 31.17 គីឡូម៉ែត្រក្នុងមួយម៉ោងចាំមានថាលឿនគូសំត្រាក់ទ័រហើយបន្ថែមពីនេះពាក់ព័ន្ធជាមួយនឹងប្រព័ន្ធអំបយ៉ាអញ្ចឹងគឺជាប្រភេទស្ងួតឯងមាន2ជាន់បាទហើយតមកទៀតដែរនោះគឺតាតោជាមួយនឹងលក្ខណៈបច្ចេកទេសរបស់ត្រាក់ទ័រនឹងដែរគឺទៅលើលបឿននៃ PTO អញ្ចឹងបានន័យថាវាមាន2ដែរគឺមានលបឿនសន្សំសំចៃនិងលបឿន PTO ធម្មតាអញ្ចឹងគឺ540សម្រាប់លបឿន PTO ធម្មតាហើយនឹង540សម្រាប់លបឿន PTO ក្នុងការដែលសន្សំចៃបានហើយបន្តពីហ្នឹងគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធមានន័យថាភ្លើងអញ្ចឹងសម្រាប់អាគុយរបស់65សេះហ្នឹងគឺ 12V 100A ហើយសម្រាប់ឌីណាម៉ូសាអាគុយហ្នឹងគឺ 48A ហើយដុំដេម៉ារ៉ឺហ្នឹងគឺ 12V 2.5 kW បាទអញ្ចឹងសម្រាប់តមកទៀតនោះគឺពាក់ព័ន្ធជាមួយនឹងលក្ខណៈបច្ចេកទេសរបស់ត្រាក់ទ័រ John Deere 65សេះហ្នឹងដែរហ្នឹងគឺទៅលើទំហំហើយនឹងទម្ងន់របស់ត្រាក់ទ័រអញ្ចឹងកន្លែងចំណុចកន្លែងនេះក៏សំខាន់ដែរសម្រាប់ពុកម៉ែបងប្អូនក្នុងការដែលមើលវាឲ្យលម្អិតទៅដើម្បីយើងងាយស្រួលក្នុងការដែលសម្រាប់ចិត្តក្នុងការដែលតែងបាទអញ្ចឹងបើនិយាយអំពីទម្ងន់នៃត្រាក់ទ័រនឹងទម្មូលគឺវាមានទម្ងន់រហូតដល់2តោន425គីឡូក្រាមបាទហើយបើនិយាយអំពីបដោវាវិញគឺ4026មីលីម៉ែត្រហើយទទឹងគឺ1901មីលីម៉ែត្រហើយបើនិយាយអំពីកម្ពស់ពីដីវិញគឺ378មីលីម៉ែត្រអញ្ចឹងបានន័យថាវាជាង3តឹកហើយជិត4តឹកដែរបាទបើនិយាយអំពីចំណុះបានន័យថាចំណុះប្រេងមួយសុទ្ធអញ្ចឹង65សេះរបស់ចនឌីគឺអាចស្តុកប្រេងបានរហូតដល់68លីត្រអញ្ចឹងពុកម៉ែបងប្អូនចាក់ពីការល្មមអញ្ចឹងប្រើមួយថ្ងៃអីយើងមិនប្របាក់ក្នុងការដែលចាក់តដាលតដាលអញ្ចឹងគឺវាប៉ណ្ណេះគឺល្មមគួរសមទៅងុនមេតតានរបស់វានេះគឺមានថាលក្ខណៈ65សេះនេះគឺស័ក្តិសមល្អតាក់ទងជាមួយនឹងត្រាក់ទ័រហើយខាងក្រោមនេះគឺជាចំណុះនៃប្រេងម៉ាស៊ីនចំណុះនៃប្រេងប្រអប់លេខហើយនឹងធុងទឹកអីផ្សេងផ្សេងចុះពុកម៉ែបងប្អូនអាចមើលទៅតាមនឹងទៅហើយធ្វើការផ្លាស់ប្ដូរទៅតាមចំណុះនឹងទៅវាតាមទៅហើយហើយបើសិនជាកណ្ដីនឹងការដែលផ្លាស់ប្ដូរនឹងបើយើងផ្លិចក្នុងការដែលអត់ដឹងថាចំណុះប្រេងប្រមាណដែរគ្រប់អញ្ចឹងគឺនៅលើត្រាក់ទ័រមិនថាតែត្រាក់ទ័រជាន់វាត្រាក់ទ័រផ្សេងផ្សេងគឺមានម៉ាកគេរបស់វាសម្រាប់ការដែលយើងអាចដឹងថាតើវាលើសឬក៏ខ្វះអញ្ចឹងយើងគ្រាន់តែចាក់ហើយយើងដកម៉ាកគេវាមើលទៅវាមានចំណុចទាបបំផុតឬចំណុចដែលអាចប្រើប្រាស់បានហើយនឹងចំណុចខ្ពស់បំផុតអញ្ចឹងយើងចាក់ទៅតាមចំណុចដែលយើងអាចប្រើប្រាស់បានទៅបាទអញ្ចឹងតាក់ទងជាមួយនឹងវីដេអូដែលនិយាយអំពីលក្ខណៈបច្ចេកទេសរបស់តាក់ទ័រជាន់ឌី50 65D គឺខ្ញុំមានតែប៉ុណ្្នឹងទេហើយអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនកន្លងមកហើយក៏អរគុណដល់ពុកម៉ែបងប្អូនដែលតែងតែ like share ទៅលើវីដេអូរបស់ខ្ញុំហើយបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ឬក៏ចង់សាកសួរបន្ថែមអីអាច comment ឬក៏ call ទៅអ្នកទំនងខ្ញុំផ្ទាល់ទៅហើយវីដេអូនេះផងដែរគឺគ្រាន់តែជាវីដេអូដែលខ្ញុំបានន័យថាជាលក្ខណៈបច្ចេកទេសឬក៏អ្វីដែលយើងស្ដាប់ជាតិចតិចទេអញ្ចឹងពុកម៉ែបងប្អូនអាចយកវាជា
យកវាជាគោក្នុងការដែលយើងយកទៅប្រៀបធៀបចំនួនត្រាក់ទ័រផ្សេងៗឬក៏សិក្សាមុនពេលដែលយើងសម្រេចចិត្តក្នុងការតែទិញហើយមួយវិញទៀតខ្ញុំក៏មានជាសេវាកម្មវិការដែលប្រឹក្សាសម្រាប់ការទិញលក់ឬក៏បងលក់ទៅលើត្រាក់ទ័រផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាផងដែរអញ្ចឹងបើសិនជាករណីពុកម៉ែបងប្អូនមានគម្រោងក្នុងការដែលចង់បានហើយចង់សិក្សាមុនទៅលើមិនថាតែត្រាក់ទ័រជាន់ឌីឬក៏ត្រាក់ទ័រផ្សេងៗទេដែលនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងគឺអាចសាកសួរមកខាងខ្ញុំបានអញ្ចឹងខ្ញុំមានសេវាកម្មនៃការប្រឹក្សានឹងហើយបើសិនជាករណីយើងមានបញ្ហាឬក៏យើងត្រូវការតាក់ទងជាមួយនឹងសេវាកម្មឬក៏គ្រឿងបន្លាស់អីក៏អាចតាក់ទងមកខាងខ្ញុំបានដែរអញ្ចឹងបាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំគឺមានប៉ុណ្ណឹងហើយអរគុណពុកម៉ែបងប្អូនគ្រប់គ្នាអញ្ចឹងខ្ញុំនឹងមានវីដេអូបន្តមកទៀតបាទអរគុណច្រើន